សូមគោរពជម្រាបសួរបងប្អូនអរលោកលោកស្រីជាទីគោរប ដែលជាម្ចាស់អចលនទ្រព្យដល់ល្បីល្បាញនិងជាម្ចាស់បូរីលេងនវត្រាជាម្ចាស់សាទំនើបនិងជាម្ចាស់ក្រុមហ៊ុនកាឡាក់ស៊ីនវត្រាបានឧបត្ថម្ភផ្លូវបេតុងដោយបានបើកការដ្ឋានសាងសង់ព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2020ក្រុមអនុថាបតីភិបលោក វិសំណាងអភិបាលខេត្តកំពង់ស្ពឺដែលមានការចូលរួមពីសំណាក់ប្រធានមន្ត្រីកងកម្លាំងប្រដាប់អាវុធទាំង3ប្រជាពលរដ្ឋជាច្រើនបានចូលរួមលោកញ៉ែមចាក់ភឿនភីមវុធីអភិបាលស្រុកកងរុស្សីបានឲ្យដឹងថាដែលផ្លូវមាន ប្រាំបីម៉ែត្រធ្វើពីបេតុងបានតបភ្ជាប់ពីផ្លូវជាតិលេខ3ឆ្លងកាត់ភូមិចំនួន4មានភូមិប្រាំងទាប្រៃតតឹងចាត្រពាំងស្លារឹសីស្ថិតក្នុងឃុំព្រះនិទានស្រុកកងរុស្សីខេត្តកំពង់ស្ពឺដែលអាចចំណាយទឹកប្រាក់សរុបប្រមាណជាង 90,000 ដុល្លារក្នុងការសង់ចាក្នុងការសាងសង់ផងដែរជាក់ស្ដែងនៅក្នុងករណីហ្វេសប៊ុករបស់លោកអុកញ៉ាបានរៀបរាប់ខ្ញុំបាទលេងនវត្រាសូមលើកដៃរៀបដប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបាទនឹងក្រុមគ្រួសារបានសម្រេចចំណាយប្រាក់ទាល់ខ្លួនចំនួន 90,000 ដុល្លារធ្វើផ្លូវបេតុង1ខ្សែពីផ្លូវជាតិលេខ3តបភ្ជាប់ទៅផ្លូវជាតិលេខ103ឆ្លងកាត់ចំនួន4ភូមិដើម្បីចូលរួមអភិវឌ្ឍប្រទេសរបស់យើងហើយក៏សូមអរគុណទៅដល់អាយដាមវីសំណាងអភិបាលខេត្តកំពង់ស្ពឺដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទក្នុងការចូលរួមធ្វើជាអនុថាបតីភាពក្នុងកម្មវិធីបើក ការដ្ឋានសាងសង់ផ្លូវចាឃើញថាព័ត៌មានរបស់លោកអង្គាលេងនវត្រាឧបត្ថម្ភចាការ 10,000 ដុល្លារពុកម៉ែបងប្អូនមិនធម្មតាទេធ្វើនៅផ្លូវបេតុងចានៅខេត្តកំពង់ស្ពឺប្រិមត្តពុកម៉ែបងប្អូនខាងស្រុកកងរុស្សីចាឃើញថាប្រិមត្តពុកម៉ែបងប្អូនព័ត៌មានក៏បានបញ្ចប់ដែរខ្ញុំក៏សូមអរគុណដល់ការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចឹងសូមអរគុណសូមជម្រាបលា